ទីតាក្នុងកំពង់ស្រាបៀរហ្គិនស្បឺកក្បែរដៃលោកញ៉ាទីទី 31 អឺនសូឡាក្រុងព្រៃវែងខេត្តត្បូងឃ្មុំអូតូទី 1200 ហាសប្រាំបីលោកហ៊ុនសុភាប្រុសតំបែខេត្តត្បូងឃ្មុំអូតូទី 1200ប្រភេទ 3លោកខែមរតនាខាន់ប្រេកនៅក្រុងភ្នំពេញហ្គិនស្បឺកផលិតឲ្យជនជាតិអាល្លឺម៉ង់អ្នកមានអាយមាសកម្រិតពិភពលោកពិសារដោយការទទួលខុសត្រូវ